ព្រឹទ្ធាចារ្យអាចាយឆ្លើយឆ្លងលោកតាផ្លងមឿបានទទួលមរណភាពហើយនៅព្រឹកវេលាម៉ោង8ថ្ងៃទី15ខែកុម្ភៈឆ្នាំ2019នេះនៅក្នុងជន្មអាយុ83ឆ្នាំបន្ទាប់ពីលោកបានតស៊ូជាមួយនឹងជំងឺភាពចាស់ចរាអស់ជាច្រើនឆ្នាំបើតាមកូនប្រុសរបស់លោកតាផ្លងមឿបានប្រកាសពីដំណឹងមរណភាពឪពុករបស់ខ្លួនតាមរយៈបណ្ដាញសង្គម Facebook ជាមួយនឹងសេចក្តីសោកសង្រេងនឹងការអលោះអាល័យជាទីបំផុតបើតាមក្រុមគ្រួសារនៃសពរបស់លោកតាផ្លងមឿបានតម្កល់ធ្វើបុណ្យទៅតាមប្រពៃណីនៅក្នុងបរិវេណវត្តស្វាយពពែរាជធានីភ្នំពេញខណៈដែលពិធីបុណ្យនេះនឹងធ្វើការបូជានៅព្រឹកស្អែកនេះយ៉ាងណាក៏ដោយដំណឹងមរណភាពរបស់លោកព្រឹទ្ធាចារ្យផ្លុងមឿនាពេលនេះគឺជាការសោកស្ដាយបំផុតចំពោះការបាត់បង់ធនធានមនុស្សដ៏មានសមត្ថភាពមួយរូប។